សូមជូនកំណាប់មួយបទមានចំណងជើងថាគ្រូបង្រៀនក្នុងបរិបទ COVID-19 បទកកតិនិពន្ធដោយលោកគ្រូវ៉ាន់សារ៉េតសូត្រដោយលោកគ្រូមុកសមែនសូត្របែបពិលៀបសូមរីករាយស្ដាប់ដូចតទៅវិញស័យអំរំមេជាពុំក្រុងគ្រឹះសសជាធនំជាធនាដាំដុះដាលល្អសាងចលលង្កងងើយបន្តរវិមគ្រូធនធានដើមចំណេះគ្រូឆ្នើមផ្ដួញផ្ដើមឆ្លាតឆ្លៀមទួងដៃកាឡៃគ្រូឆ្នៃជាមាសពីងងើងយក្រនស្នងឬសីក្នុងបាំងរេងបត់ណេរោងឆ្លងអាប់ប្រៃពីឆ្នាំជូបព្រួយរុញជួយលោកកៃគ្រូសុខមានថ្មីរៀនពីចំណាយងើយវីដេអូស្លាយផ្សំផ្សាយសំឋានសាលាបាត់គ្រូអត់ខំខានអនឡាញរញច្រានណែរៀនបានគ្រប់ទីចងក្រំចងក្រំអ
Bạn sống ở con một.